បាទសួស្តី team ណតជូយើងទាំងអស់គ្នាបាទនេះគឺជាកាដូសម្រាប់បងប្អូនដែលមានលទ្ធភាពដូរឈ្មោះ page ខ្ញុំណាព្រោះអី page ខ្ញុំចប់ឈ្មោះអក្សរថៃបាទបើបងប្អូនណាមានលទ្ធភាពដូរបាននេះមនស្រែបាទទុកជាកាដូជូនពុកម៉ែបងប្អូនអញ្ចឹងណាណាឲ្យតែដូរបានបាទចង់បានមនស្រែអាប៉អីក៏មានដែរមនស្រែពិតពិតតែម្ដងបាទហើយមានច្រើនបាទមនខ្ញុំមានច្រើនតែឥឡូវវាដើរហាច់ហើទៅក្នុងព្រៃអស់ច្រើនបាទក្នុងព្រៃវាដើរលេងមើលទេសភាពអញ្ចឹងណា page ខ្ញុំចប់អក្សរថៃដោយសារពីមុនខ្ញុំនៅថៃចូលជិត10ឆ្នាំបងប្អូននៅជិត10ឆ្នាំក៏ខ្ញុំដាក់អក្សរខ្មែរមួយកណាត់ដាក់ថៃមួយកណាត់ភាសាថៃហ្នឹងអាចុងហ្នឹងគឺสวัสดีครับ สวัสดีครับហ្នឹងគឺជំរាបសួរបាទពាក្យជំរាបសួរបាទស្វាគមន៍ពុកម៉ែបងប្អូនមកកាន់ page យើងអញ្ចឹងណាយើងក៏មិននឹកស្មានថាវាមានរឿងហេតុការណ៍កើតឡើងមានបញ្ហាគ្នាជាមួយសៀមអញ្ចឹងដែរដល់មានបញ្ហាអញ្ចឹងវាធ្វើឲ្យយើងស្អប់សៀមបាទខ្ញុំក៏ស្អប់សៀមដូចពុកម៉ែបងប្អូនទេបាទតែធ្វើម៉េចឥឡូវខ្ញុំរកជើងខ្លាំងនៅស្រុកខ្មែរដូរអត់ទាន់បានបងប្អូនបងប្អូនបាទហើយ page ខ្ញុំគឺកន្លងមកធ្លាប់ដូរបងប្អូនខ្ញុំធ្លាប់ដូរខ្ញុំដូរខ្លួនឯងខ្ញុំដូរនៅថៃបងប្អូនខ្ញុំដូរចំនួន3ដងខ្ញុំអត់ប្របាក់ដូរទេឈ្មោះ page ខ្ញុំដូរខ្លួនឯងវាយតែ password វាយ password រួចគឺដូរបានហើយតែខ្ញុំដូរដូចវាច្រើនដងពេកអញ្ចឹងខ្ញុំដូរលើកចុងក្រោយគឺគេលែងឲ្យដូរតែម្ដងបាទក្រុមហ៊ុន Facebook គេលែងឲ្យដូរអញ្ចឹងណាលែងឲ្យដូរយូរហើយតែខ្ញុំដូរយូរចូល3ឆ្នាំបងប្អូនតាំងពី3ឆ្នាំ4ឆ្នាំតាំងពី2023បាទតាំងពី2023មកដល់បច្ចុប្បន្ននេះវាចូល3ឆ្នាំបងប្អូនចូល3ឆ្នាំហើយហ្នឹងក៏បងប្អូនយើងគាត់មានតិចនិចអីចឹងណាគាត់មានតិចនិចស្នើទៅខាងក្រុមហ៊ុន Facebook ស្នើអីឲ្យជួយដូរបានអីគឺខ្ញុំមានក្តីរីករាយមែនតើបាទហើយបងប្អូនចង់បានជាកញ្ចប់ថវិកាក៏មានចង់បានជាមន់ស្រែឬក៏ស្នុតជូរធម្មជាតិដើម្បីយើងដូរហើយយើងជួបជុំគ្នាក៏មានដែរបងប្អូនបាទឬក៏ចង់បានជ្រូកខ្វៃជ្រូកអីបន្ថែមទៀតឲ្យតែដូរបានគឺជូនតែក្តីរីករាយតែម្ដងបាទសំខាន់ឲ្យតែដូរបានតែស្ដាយពេកពេកខ្ញុំមាន fan នៅស្រុកក្រៅច្រើនបាទស្ដាយពេកហ្នឹងហើយអរគុណច្រើនបាទបើចង់ដូរអីតាក់ទងមកខ្ញុំបានមក Telegram ខ្ញុំផ្ទាល់ក៏បានដែរបងប្អូនបាទអរគុណច្រើនអរគុណច្រើនសួស្តី team ណតជួយយើងទាំងអស់គ្នាបាទថ្ងៃនេះដូចជាមានអារម្មណ៍ឃ្លានមន់ស្រែបាទ ក្រកវិដេកបងប្អូនអើយចង់ហត់បបមន់ស្រែចង់និយាយអញ្ចឹងអូក្តៅក្តៅអ៊ុនអ៊ុនដាក់ពេលព្រឹកចេះគឺអែមសែមបងប្អូនអើយណាមួយយើងដាក់ជ្រុលពេលល្ងាចណាដាក់ទៅគឺធ្វើអារម្មណ៍យើងស្រស់ស្រាយបាទជំនួយដល់កម្លាំងអញ្ចឹងណាពោកម្លាំងពោកលៀនបងប្អូនយើងអើយដល់យើងអញ្ជើញមន់ស្រែយើងមកញ៉ាំបាយញ៉ាំអង្គទាំងអស់គ្នាសិនបាទចាំមើលមន់ស្រែខ្ញុំទាំងអស់គ្នា ហ្នឹងហើយអញ្ជើញទស្សនាមន់ស្រែដោយក្តីរីករាយបាទពេញចិត្តអាមួយណាតម្លាក់លេខតម្លាក់ទីតាំងសេរីឲ្យភ្លាមបាទចង់បានអាពណ៌សនេះក៏បានបងប្អូននេះពណ៌សនេះចង់បានសនេះក៏បានចង់មួយប្រាយលាជមួយសសក់មួយខ្មៅមួយក្រហមសេរីស្រង់បានមួយកែជុលគ្នានោះក៏បានដែរពេញលេងអស់ហ្នឹងមកអត់អស់អាខ្លះវាជួបក្នុងព្រៃអស់ទីមានអាស្មនេះជួបក្នុងព្រៃអស់ខ្លះអស់បាក់ដាលអាពួកដេកលើចុងឈើងាយហៅវាមកបាទងាយហៅវាមកដូចបានព្រៃចឹង ថ្ងៃនេះបានភ្លៀងមួយមេទេបាទថ្ងៃនេះបានភ្លៀងមួយមេ ហើយស្រូវយើងតែតាមកន្លែងមួយចំនួនគឺងាប់អស់បងប្អូនអើយរាំងជួលមួយខែពីរខែភ្លៀងមួយមេចេះងាប់អស់អត់រស់តែស្រូវគេនេះបានចិត្តបន្លាយណាចិត្តបន្លាយតាមដងផ្លូវគាត់បូមទឹកដាក់រហូតបានល្អប៉ុណ្ណឹងបានល្អប៉ុណ្ណឹងបាំងតែមួយខែអីទៀតអត់ដល់ផងជ្រូតបងប្អូនជ្រូត ស្រូវគាត់ល្អបាទល្អតែកន្លែងមួយចំនួនហ្នឹងគាត់ស្រូវគាត់ងាប់អស់ងាប់អស់ទេសភាពសុខស្រែបាទនេះពេលព្រលឹមអញ្ចឹងណាមនស្រែរបស់យើងមកស្រែប៉ុណ្ណឹងពេញលេងទីមើលពេញលេងស្ទីសរងអាណាមានសាច់មានឈាមស្ងោជ្រក់មួយបាទ នៅក្នុងព្រៃទៀតនៅក្នុងព្រៃវាដើរលេងតាមព្រៃនៅព្រៃកើតកើតមានវាលធំ។